សួស្តីប្រិយមិត្តទាំងអស់គ្នាជួបគ្នាសាជាថ្មីនៅក្នុងវីដេអូថ្មីកន្លងមកបងប្អូនទាំងអស់គ្នាធ្លាប់តែឃើញនាងខ្ញុំធ្វើការរីវីយូជាមួយនឹងការប្រើប្រាស់ក៏ដូចជាមុខងារផ្សេងៗប៉ុន្តែសម្រាប់ថ្ងៃនេះនាងខ្ញុំនឹងមកធ្វើការបញ្យលបងប្អូនទាំងអស់គ្នាជាមួយនឹងការលាងសម្អាតនិងថែទាំទៅលើម៉ាស៊ីនបោកប្រភេទធ្វើជំហៀងមកអិលជីដែលមានគ្រប់សេរីទាំងអស់តែម្ដង ដែលជាធម្មតាហ្នឹងគឺបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការសម្អាតទៅលើមុខងារដែលមានទៅលើម៉ាស៊ីនបោកស្រាប់តែម្ដងគឺមុខងារធូបក្លីនដែលបងប្អូនទាំងអស់គ្នាធ្វើការសម្អាតតែមុខងារធូបក្លីនមួយនេះគឺមិនស្អាតគ្រប់គ្រាន់នោះទេអញ្ចឹងថ្ងៃនេះនាងខ្ញុំនឹងមកបង្ហាញបងប្អូនទាំងអស់គ្នាពី3ចំណុចសំខាន់ដែលបងប្អូនទាំងអស់គ្នាត្រូវតែសម្អាតនៅក្នុងម៉ាស៊ីនបោកប្រភេទធ្វើជំហៀងម៉ាអិលជីគ្រប់ម៉ូដែ
ដោះកន្លែងដាក់សាប៊ូនេះមកលាងសម្អាតផងដែរចំណុចទី2គឺការលាងសម្អាតយកកាកសំណល់ចេញពីម៉ាស៊ីនបោកនៅផ្នែកខាងមុខជាដំបូងបងប្អូនទាំងអស់គ្នាធ្វើការបោកជាមួយនឹងសន្ទះខាងមុខចេញបន្ទាប់មកយើងធ្វើការទាញជាមួយនឹងទុយោរួចយើងងូរជាមួយនឹងសន្ទះនេះចេញដើម្បីបង្ហូរជាមួយនឹងទឹកកខ្វក់ឬក៏សារធាតុផ្សេងៗចេញពីម៉ាស៊ីនបោកបន្ទាប់មកទៀតបងប្អូនទាំងអស់គ្នាធ្វើការមូរជាមួយនឹងសន្ទះខាងក្នុង filter ដើម្បីលាងសម្អាតក៏ដូចជាយកកាកសំណល់ចេញពីក្នុងម៉ាស៊ីនបោកផងដែររួចបន្ទាប់មកបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការលាងសម្អាតជាមួយនឹងទឹកធម្មតាជាមួយនឹង filter នេះរួចដាក់ចូលទៅវិញជាការស្រេចចំណុចទី3ក៏ជាចំណុចដែលសំខាន់មួយដែរដែលបងប្អូនទាំងអស់គ្នាត្រូវតែធ្វើការសម្អាតនោះគឺទុយោទឹកចូលផ្នែកខាងក្រោយនៃម៉ាស៊ីនបោកដែលបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការទាញជាមួយនឹងសន្ទះពណ៌ខៀវនោះចេញមកក្រៅធ្វើការលាងសម្អាតជាមួយនឹងសាប៊ូឬក៏ទឹកធម្មតាឲ្យបានស្អាតរួចដាក់ចូលវិញជាការស្រេចទាំងអស់នេះហើយគឺជាការថែទាំក៏ដូចជាការសម្អាតនៅក្នុងម៉ាស៊ីនបោកប្រភេទទ្វារចំភៀងនៃម៉ាក LG គ្រប់ទំហំគ្រប់ស្រីទាំងអស់តែម្ដងអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានជាមួយនឹងម៉ាស៊ីនបោកស្រីថ្មីស្រីទំនើបគ្រប់ម៉ូដែលទាំងអស់របស់ម៉ាក LG បងប្អូនទាំងអស់គ្នាអាចធ្វើការរកទិញបាននៅគ្រប់បណ្ដាសាខាទាំងអស់របស់ក្រុមហ៊ុន Sunsimexco ទូទាំង25សាខាសូមអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ